នមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈដតីពិបត្តនមស្សការនេះទៅត្រូវដល់វគ្គលើកនៅព្រះធម៌មកសម្ដែងដោយសារកម្មវិធីបុណ្យនឹងជាបុណ្យកតញ្ញូកតវេទីចម្រើនបច្ចុនប្រគេនដល់បដិជាប្រគុណស្រីនុយបច្ចុន82ឈានចូល83ផងឧទ្ទិសកុសលជូនទៅប្រគេនទៅដល់អតីតបច្ចៈអធិការវត្តគ្រប់ព្រះអង្គអតីតអាចារ្យគណៈកម្មការគ្រប់គ្នានិងឧបាសិកាអត្តគិមនិងញាតិកាសាលោហិត7សណ្ដានផងនោះបើអញ្ចឹងជាបឋមនឹងសម្ដែងពីគុណប្រយោជន៍នៃការធ្វើបុណ្យនឹងតិចសិនទៅចុះពីព្រោះថាការធ្វើបុណ្យនេះញោមញាតមាន2បែបគេហៅថាធម្មទាននិងអមិសទានដោយឡែកអមិសទានចំណាយដើមទុនធនធានមានបានមានលុយកាក់ប្រាក់កាសបរិច្ចាគច្រាចាយចំណាយទិញដាំស្លស្លុកថ្នាំចុកប្រហុកអំបិលមលូស្លាយកមកទទួលភ្ញៀវបបោប្របៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅបាយទឹកនំចំណីត្រីសាច់នោះអានឹងគេហៅថាអមិសទានប៉ុន្តែដោយឡែកមកប៉ែកខាងធម្មទាននេះក៏ជាបុណ្យមួយទៀតដែរដែលលោកអាចារ្យបានឃោសនាផ្សព្វផ្សាយបំផ្លោងសម្លេងពុះទ្រូងមេឃជ្រែកសមុទ្រខ្យល់មួយថ្ងៃអាសៀលហើយថាការសម្ដែងពធទេសនាផ្សព្វផ្សាយពធទេសនានឹងគឺជាការជួយដល់ព្រះពុទ្ធសាសនាបរិបូរដោយបញ្ញាសំដូចពាក្យថាសោះសោសាំងលភតេបញ្ញាការស្ដាប់ដោយល្អក៏រមែងបាននៅបញ្ញាសុតតាមយៈបញ្ញាបញ្ញាកើតពីការស្ដាប់រួចមួយទៀតថាធម្មបូជាមហាបញ្ញោបូជាដល់ពធក៏មានបញ្ញាអីចឹងមនុស្សមនីទាំងអស់ដែលចេះធ្វើបុណ្យសន្ទានថ្ងៃនេះក៏អាស្រ័យមកពីការស្ដាប់ធម៌អញ្ចឹងបានជាមានកម្មវិធីសម្ដែងពធទេសនាបើអញ្ចឹងនិយាយពីប្រយោជន៍ពធទេសនានឹងបន្តិចទៅមើលថាតើការស្ដាប់ធម៌ទេសនានឹងមានប្រយោជន៍អីបានជាពេលបុណ្យនឹងក៏និមន្តសម្បើម្លេះចង់មុនលោកទេសនឹងសម្បើម្លេះហើយបើអញ្ចឹងហើយការកាត់រនិមន្តលោកយមទេសនាអញ្ជើញអាចារ្យមកពន្យល់ធម៌នឹងមានប្រយោជន៍អីបានជានិមន្តអាត្មានឹងសម្ដែងប្រាប់ថាអីចេះថាមានប្រយោជន៍ណាស់តពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយបាត់ទៅក៏ប៉ុន្តែគេឈ្មោះម្ដាយនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនឹងឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3អាចបើតពាំងស្នងអាស័យបើតពាំងដោះចេញពីគុំអាស័យមិនព្រមអាស័យជួយការពារគេកាច់តពាំងនឹងយកទៅស្លបាត់ហើយមិនបានស្នងអាស័យទេហើយចង់ឲ្យតពាំងស្នងអាស័យតលាតពាំងនឹងវាដោះក្នុងគុំអាស័យអាស័យនឹងជួយថែអាសាតពាំងមានន័យថាបើចង់ឲ្យកូនចៅតបស្នងសងគុណថែរក្សាពូជពងវងតកូលតលតម៉ែឪដូនតាម៉ាកងថែអាសាការពារកូនចៅផៅសន្តានព្រៀងលៀនកុំឲ្យបែកខ្ញែកចេញពីគុំអាស័យចេញពីទឹកពូជពងវងតកូលទំនៀមទម្លាប់វប្បធម៌ជាតិរបស់យើងហើយតងាកចេញចប់ហើយ
ជាស្ដែងម៉ែឪដូនតាម៉ាកុងគាត់ស្លាប់បាត់ទៅបន្សល់ទុកនៅដីធ្លីស្រែចំការច្បារតំណាំលុយកាក់ប្រាក់កាសផ្ទះសបែងកលែងឋានទុកឲ្យកូនអើយកំណើតគាត់ស្លាប់ទៅគេលោតគាត់ធ្លាត់កំណើតទៅក្នុងទីមិនសមគួរកូនឯនេះអត់ចេះកូនឯនេះអត់ដឹងថាធ្វើបុណ្យសន្តានណាម៉េចសមទៅនឹងអតិពលសាសនាដតីគេជ្រៀតគេជ្រែកចែកមកតដើមបរិស័ទកូនចៅយើងផងកូនចៅយើងបួសក៏មិនបួសរៀនក៏មិនរៀនស្ដាប់ធម៌ក៏មិនស្ដាប់ទៅទៀតអតិពលដតីជ្រៀតមកទៀតចប់លែងចេះធ្វើបុណ្យហើយបើលែងចេះធ្វើបុណ្យម៉ែឪនឹងដាច់ហើយទំនៀមទម្លាប់ល្អពីម៉ែពីឪពីដូនពីតាមកហ្នឹងដាច់ហើយក៏លោតម៉ែទៅកើតជាប្រែតរងចាំហាមាត់ចាំកូនគេឧទ្ទិសផលមកឲ្យអូអញខំរកស៊ីមានលុយកាក់ប្រាក់កាសទុកនៅកូនទាំងអស់ឥឡូវចាំមើលកូនគេធ្វើឲ្យស្លាប់មកហ្នឹងអត់បានយកមកកាក់ម៉ាស៊ីនមកទេមានបុណ្យ 70% ខ្វះតែ 30% ទៀតបានទៅកើតជាមនុស្សទេផ្ដាងគេដែរឲ្យតែកូនធ្វើបន្តិចមកទៀតគ្រប់ហើយដល់តែកូនគេមិនធ្វើអត់បានទេមិនដឹងថាសត្វវត្តណាចេញរួចទេហើយបើកូនមិនបានមកស្ដាប់ធម៌មិនបានមកយល់ដឹងបើអញ្ចឹងហើយអត់ចេះអត់ដឹងបានជាយើងគិតឃើញថាសាសនាព្រះពុទ្ធដែលព្រះអង្គនិព្វានទៅជាង 2,000 ឆ្នាំហើយមកទល់ថ្ងៃនេះដែលរុងរឿងរីកចម្រើនទៅបាននឹងអាស្រ័យពីការស្ដាប់ពីជំនាន់ដើមវាមិនទាន់មានសិភៅទេមនុស្សចេះដឹងធម៌អាតតគ្នាសំដែងតតគ្នាស្ដាប់រហូតដល់សង្គាយនីទី3ឯណោះទើបបានមានអសសិភៅមើលនឹងឡើងបើអញ្ចឹងធម៌ទេសនារបស់ព្រះអង្គទោះបីនិព្វានទៅជាង 2,000 ឆ្នាំនៅមានតែគេជំនឿគេគោរពមកទល់ថ្ងៃហ្នឹងអាស្រ័យការស្ដាប់បានជាយើងនឹងឲ្យមកស្ដាប់ធម៌ឲ្យកូនចៅចេះស្ដាប់ដែរកុំឲ្យកូនចៅខ្លះយល់ច្រឡំថាអើយដល់តែប៉ុនខ្ញុំប៉ុនយាយខ្ញុំទៅនិមន្តលោកគ្រូនេះនិមន្តលោកគ្រូនោះយកមកសំដែងឲ្យយាយតាស្ដាប់ស្ដាប់មើលទៅឮតែឲ្យយាយតាស្ដាប់ខ្លួនឯងអត់ស្ដាប់ផងទេនិមន្តលោកមកសំដែងឲ្យយាយតាស្ដាប់ប៉ុន្តែយាយតាគាត់ធ្វើប៉ុនបានមកសន្ធឹកឲ្យមិនយូរប្រមាណគាត់ស្លាប់ទៅអស់ឯយើងឯណាវានៅរស់រៀនមានជីវិតមិនបានបួសមិនបានរៀនហើយមិនបានស្ដាប់បានអីនឹងចេះអញ្ចឹងអ្នកដែលគួរស្ដាប់ខ្លាំងជាងគេគឺក្មេងក្មេងនឹងឯងព្រោះយើងមិនបានចូលសាលាបាលីសាលាធម្មៈអីគេណាហើយបើអញ្ចឹងហើយបើមិនស្ដាប់ទេមិនដឹងគេប្រគេនលោកហ្នឹងអាម៉េចហើយមិនដឹងថាថ្វាយអង្គមហ្នឹងអាម៉េចហើយមិនដឹងថាធ្វើបុណ្យហ្នឹងអាម៉េចបានគេឲ្យស្ដាប់ព្រោះតែរឿងនេះការស្ដាប់ធម៌អាចធ្វើឲ្យមនុស្សនឹងដូរចិត្តពីអាក្រក់មកល្អបានដូរចិត្តពីគំនិតខុសមកគំនិតត្រូវបានជាស្ដែងញោមញាតពុទ្ធបរិស័ទទាំងឡាយអនាថបណ្ឌកសេដ្ឋីជាសេដ្ឋីមានទ្រព្យសម្បត្តិតែងឲ្យបាយទឹកដល់ជនអនាថាកាលពីសម័យពុទ្ធកាលគេបានស្ដាប់ធម៌យល់ចាក់ធ្លុះមោះមុតនៅក្នុងធម៌ហើយនឹកសំណោះទៅដល់កូនប្រុសអោអាត្មាអញមានកូនប្រុសមួយកូនប្រុសនឹងមិនដែលទៅស្ដាប់ធម៌អាសោះបើអត់ពីអញទៅកូននឹងមិនដឹងទៅជាយ៉ាងណាទេទោះបីមានមាសពេជ្រលុយកាក់ប្រាក់កាសយ៉ាងណាបើគ្មានធម៌នៅក្នុងខ្លួនទេមិនអាចបានសុខឡើយអីចឹងជួលកូនឲ្យទៅស្ដាប់ធម៌អាកូននឹងបានស៊ីឈ្នួលស្ដាប់ធម៌មកស្ដាប់ល្ងាចទៅដល់បើកប្រាក់ខែថ្លៃស្ដាប់ធម៌ស្អែកមកស្ដាប់ទៀតទៅដល់ផ្ទះបើកប្រាក់ខែថ្លៃស្ដាប់ធម៌
គេមកស្ដាប់ត្រង់ថាលោកទេអាម៉េចទេទៅស្រាញ់ទៅលោកព្រះអង្គសំដែងអាម៉េចសំដែងទៅស្រាញ់ព្រះអង្គស្ដាប់ឲ្យទៅល្ងាចងាងទៅផ្ទះបើកប្រាក់ខែថ្លៃស្ដាប់ធေါ်ដល់តែស្អែកឪពុកថាណែកូនកូនឯងស្ដាប់ឲ្យចាំបានមកគាថាមកឪពុកនឹងឲ្យ1000កហបណៈមែនទេឪមែនណាស្ដាប់ឲ្យចាំមកគាថាមកអញ្ចឹងចង់ស្ដាប់ឲ្យចាំថាកំភៃបើអញ្ចឹងឲ្យតែបាន1000កហបណៈខ្ញុំស្ដាប់ឲ្យចាំមកស្ដាប់ទៀតមិនយកចិត្តទុកដាក់ក្នុងការស្ដាប់ទេឮទៅសង្ឃឹមថាចាំហើយប៉ណ្ណឹងល្ងាចដឹងតែ1000ណាទៅដល់ផ្ទះឪហៅសួរថាម៉េចកូនបានទេបានមកគាថាអើឥឡូវសោតអីឪស្ដាប់មករៀបតរោសោតវាភ្លេចបាត់ទៅមិនយកចិត្តទុកដាក់មិនដឹងថាម៉េចភ្លេចបាត់ទៅថាមិនត្រូវវាគ្រាន់តែឮទៅមាត់មិនបានថាតាមគេថាសោកចេពុលិស្ដាប់ហើយគិតហើយសួរហើយកត់ហើយដល់តែមាត់យើងមិនបានថាអាខាងដាតយើងវាមិនទទួលអញ្ចឹងមិនដឹងថាម៉េចឲ្យត្រូវអត់ទេរនឹកអត់ឃើញអើបើអញ្ចឹងកូនឯងអត់ហើយស្អែកទៅទៀតថ្ងៃហ្នឹងបានតែ100អាដែលទេបើស្អែកប្រឹងមែនទែនបាន1000កូននេះស្អែកមកស្ដាប់មកសាទៀតស្ដាប់យកតែមែនទែនហ្មងដល់មកស្ដាប់យកមែនទែនព្រះអង្គសំដែងទៅឯនោះគេស្ដាប់យល់អូយល់ដឹងធម៌អាច្បាស់លាស់នឹកថាលោកឪពុកអញជាមនុស្សល្អទ្រព្យសម្បត្តិគេអកគាត់បានមានហើយជីវិតរបស់កូនគាត់បានប្រគល់ឲ្យហើយប៉ុន្តែត្រូវប្រគល់ព្រះធម៌ឲ្យកូនទៀតបើកូនរស់នៅគ្មានធម៌ទេមិនបានសុខដោយលោកឪពុកទេលោកឪពុកជាសេដ្ឋីមានទ្រព្យសម្បត្តិច្រើនហើយមានធម៌នៅនឹងខ្លួនចំណែកអញជាកូនបានត្រឹមតែទទួលទ្រព្យសម្បត្តិមកគ្មានចេះអីសោះគ្មានដឹងអីសោះម្ល៉ោះហើយមុខតែនឹងយកទៅប្រព្រឹត្តខុសដោយអំពើបាបផ្សេងផ្សេងអញ្ចឹងឪពុកអញចង់ឲ្យអញក្លាយជាមនុស្សល្អក្នុងសង្គមតាយល់ដឹងគុណឪអូអញ្ចឹងឪឲ្យអញស្ដាប់ធម៌ហ្នឹងវាប្រសើរលើសជាងអាតម្លៃរាប់ពន់កហបណៈនឹងទៀតបើយល់ដឹងធន់វាច្បាស់លើសនោះទៀតស្រាប់តែលែងទាលុយតែមកមកដល់ល្ងាចនឹងលែងទាលុយឯងយល់ដឹងថាឪគេចង់ឲ្យល្អសោះអីចឹងយើងគិតឃើញហើយដើម្បីឲ្យបានคลายទៅជាមនុស្សល្អគេសុខចិត្តជួលមនុស្សឲ្យស្ដាប់ហើយសាសនាព្រះពុទ្ធយើងអត់បាច់ជួលគេទេញោមញាតកាត់មករស្ដាប់បានជាអាត្មាមានកម្លាំងចិត្តដែរដែលឃើញមកទាំងក្មេងទាំងចាស់ឯស្រុកនេះលោកអាចារ្យប្រកាសអ្នកម្ចាស់បុត្រនឹងឲ្យមានមុខទាំងអស់គ្នាទៀតអូអានឹងរឹតមានកម្លាំងដល់ហ្មងការស្ដាប់វ័យក្មេងក៏ដោយអាចប្រែប្រួលចិត្តបាននិយាយពីនាងខុជុត្តរាដែលជាស្រីខ្នងកោមហុចខ្នងកោមនឹងកម្ពីពិជាតមុនមកនឹងលោកបិណ្ឌបាតនឹងលោកខ្នងកោមនាងនឹងឃើញលោកនឹងកោមធ្វើពើធ្វើពុតកោមតាមលោកត្រោត្រោត្រោអញ្ចឹងទៅដល់តែធ្វើទៅគេសោចបានតែគេសោចជូទៅចេះតែធ្វើតម្រាប់តាមលោកដូចបុរាណខ្មែរពោលថាអូនហើយក៏មើលងាយបងប្រយ័ត្នពីឆ្លងម្ដងម្នាក់ទេមែនញោមឲ្យស្រាប់តែកើតឡើងកោមនឹង500ជាតិកាលពីមុននឹងមានមិត្តភក្តិស្រីស្រីដូចគ្នាគេទៅសាងភ្នោះបុស្សជាសាមណេរីសម្រាប់គុណធម៌អស់ហើយឯងមិនចាត់ទុកគោរពគេជាអ្នកមានគុណធម៌ទេនៅតែចាត់ទុកគេជាមិត្តសម្លាញ់មិត្តសម្លាញ់ប្រើគេឲ្យវល់ក្បងហុចកធក់ដេហុចប្រអប់ដេអីទៅមានអីស្រាប់តែវាកម្មពីដោយសេចក្តីប្រមាថនឹងទៅកើតជាអ្នកពង្រើគេ500ជាតិអត់ព្រមដឹងខ្លួន
ជាតិនេះក្រុមឲ្យពង្រើគេទៀតអត់ដឹងខ្លួនគេប្រើឲ្យទៅទិញផ្កាគេងលុយគេរាល់ថ្ងៃឧបមាថាគេឲ្យទិញ1000ទិញ2000ឯងទិញតែ1000ណែគេង1000ទុកឲ្យរាល់ថ្ងៃចឹងណាចេះតែគេងចឹងទៅអាងថាថកែស្រីនឹងមិនដឹងចេះតែគេងហើយកម្មពៀប៉ណ្ណឹងហើយអត់ដឹងខ្លួនទៀតដល់តែឃើញឆ្ងល់គេទៅស្ដាប់ធម៌រាល់ថ្ងៃនឹងប្រយោជន៍ស្អីធម៌ហ្នឹងគេទៅស្ដាប់ធម៌គេចូលចិត្តហ្នឹងបានប្រយោជន៍អីថ្ងៃហ្នឹងថកែប្រើឲ្យទៅទិញផ្កាអើទៅស្ដាប់ធម៌មួយផ្លែតសិនចាំទៅទិញផ្កាក្រោយចូលមកស្ដាប់ដល់ស្ដាប់យូរយូរយល់អូទោះអាលួចគេនឹងខ្លាំងណាលួចគេស្លាប់ទៅធ្លាក់នរក់រងទុក្ខលំបាកវេទនារាប់លានរាប់សែនរាប់ឆ្នាំត្រូវភ្លើងឆេះរំគំរំគៀនលំបាកណាស់ហើយចេញផុតពីនរក់នៅសេះសល់ផលកម្មមកកើតជាប្រែតហូបមិនឆ្អែតអត់អាហារត្រូវភ្លើងឆេះដុតរោលពោះកាពះនឹងភ្លើងធៀបដុតរលលំបាករងទុក្ខវេទនាហើយលះដោលិតខ្ទុះលិតឈាមលិតកំរងសាកសពម៉ូតលាមួកសពយ៉ាងចេញផុតពីប្រែតមកកើតជាអសុរកាយមាត់ប្រប៉ិនរុនគូតមជុលផឹកតែទឹកមិនឆ្អែតផងរាប់រយឆ្នាំទៀតចេញពីអសុរកាយមកកើតជាសត្វដេរិឆានជាគោជាកបីជាតំរីជាសេះជ្រូកមាន់ទាលាអូតត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រីវគេវះគេប្រលះគេពលាត់គេពង្រត់គេពង្រាស់ឲ្យព្រាត់ឲ្យប្រាសចាកសេចក្តីសុខបានទុកលំបាកយ៉ាក់យ៉ាប់សពបែបយ៉ាងសេះសល់ផលកម្មពីដេរេឆានមកកើតជាមនុស្សមិនបានមនុស្សល្អទៀតប៉ះលើមនុស្សខ្វាក់មនុស្សខ្វិនមនុស្សខ្វងមនុស្សថ្លង់មនុស្សកោវីវរវក់ឈួតអូអាត្មាអញវរហើយអីគិតមើលទៅមកកើតជាមនុស្សរត់ទទួលទៀនមកត្រូវចោលលួចត្រូវភ្លើងឆេះត្រូវចាញ់បោកគេបានអីបន្តិចមកគេលួចបាត់ខាតបងខ្ញុំពង្រើគេរាប់រយជាតិអូកម្ពៀលួចគេម្ដងហ្នឹងរងទុកលំបាកយូរតាអីចឹងអញជាតិហ្នឹងទៅជាខ្ញុំពង្រើគេនឹងមកពីកម្មពីជាតិមុនលួចគេត្មងហើយឥឡូវអញលួចថែមទៀតអញ្ចឹងមានតែជាតិក្រោយអញខ្ញុំគេទៀតដល់អញ្ចឹងនាងពិចារណាឃើញធေါ်អូអត់កើតទេអញឈប់លួចហើយជាតិនេះខ្នងកមផងខ្ញុំពង្រើគេផងអញ្ចឹងហើយអញអត់ដឹងខ្លួននៅតែខំលួចទៀតអញ្ចឹងរៀងចាលស្ដាប់ធေါ်បានសម្រេចដល់សោតតាទៅពេញផ្កាដល់ទាំងអស់មុខភ័ក្រត្រាប្រំញញឹមប្រប្រៃឲ្យផ្កាមកបាច់ធំយកមកឲ្យលោកស្រីធ្វើកែជាវាយស្រីថាហីនាងហិចថ្ងៃហ្នឹងមិនក៏បានផ្កាច្រើនម្លេះឲ្យលុយទៅប្រហែលរាល់ថ្ងៃដែរនាងហ្នឹងថារាល់ថ្ងៃខ្ញុំលួចថ្ងៃហ្នឹងខ្ញុំអត់លួចហិចមិនក៏ថ្ងៃហ្នឹងមិនលួចហើយមិនក៏មុខស្រស់ម្លេះថាបានជាខ្ញុំមុខស្រស់មកពីខ្ញុំបានស្ដាប់ធေါ်បានជាខ្ញុំមិនលួចមកពីខ្ញុំបានស្ដាប់ធေါ်ហីរួចធေါ်ហ្នឹងមិនក៏ប្រកែម្លេះធ្វើឲ្យនាងលែងលួចហើយធ្វើឲ្យនាងមុខស្រស់អញ្ញឹមស្រស់ម្លេះមើលនាងសំដែងធေါ်ហ្នឹងឲ្យខ្ញុំស្ដាប់បន្តិចមើលធေါ်ហ្នឹងឲ្យម៉េចសំដែងអត់បានទេបើលោកស្រីចង់ឲ្យខ្ញុំសំដែងដាក់ក្រែខ្ញុំខ្ពស់ជាងមិនព្រមអីចឹងដាក់ក៏ដាក់ដែរដាក់ឲ្យនាងខ្ញុំពង្រើនៅអង្គុយលើក្រែខ្ពស់សំដែងឲ្យស្ដាប់ជ្រះថ្លាទាំងអស់គ្នាបានលែងបៀតបៀនគ្នាខំធ្វើបន់សន់ទានទាំងអស់គ្នាណាវាប្រសើរអញ្ចឹងបានឃើញថាកុំតែបានស្ដាប់ធំនឹងនរក់ប្រមាណជាតិទៅទៀតទេឥឡូវវាភ្លឺស្វាងហេតុនឹងហើយបានជាវិសាខាអាណិតពួកម៉ាក់មកក្រុមណា
នាងនឹងបានសម្រេចសោតតាតាំងពី7ឆ្នាំពួកម៉ាក់មកក្រុមនឹងគេមិនដែលធ្វើបន់សោះឥឡូវចាស់ចំណាស់ប៉ប៉ុណ្ណេះត្រៀមតែខ្លួនស្លាប់ចិត្តដល់ថ្ងៃស្លាប់ហើយអត់រកបន់សោះពួកម៉ាក់មកក្រុមនឹងសុំអភ័យទោសបើសម្ដែងទៅប៉ះពីអីសុំញោមញោមកុំខឹងអាត្មាអាត្មាថាទៅតាមរឿងឯណាគេហូបស្រាអូយខ្មែរយើងចេះហូបស្រាហូបអីក៏ប៉ុន្តែដល់កើតយាយកើតតាទៅចាស់ចាស់លែងឯនាំនេះរវត្តហើយពួកម៉ាក់នាងមកក្រុមនឹងអត់ខ្ចីឈប់គិតតែពីស្រារហូតហើយនាងនឹងអាណិតថាជាតិនឹងស្គាល់គ្នាប៉ុណ្ណឹងជាតិក្រោយគ្នាទៅនរកប្រែតែបើអញ្ចឹងហៅគ្នាឲ្យមកស្ដាប់ធម៌បានម្ដងមកអាណិតពួកម៉ាក់ណាដល់តែហៅមកមានអីសៀតជាកេះដាក់ដបម្នាក់មួយមកដល់ហ្មងមកអង្គុយពីមុខលោកទេស្ដាប់បដើក្រេបបដើជលដបគ្នាអីចឹងណាពីមុខនឹងហ្មងអានឹងវាគិតទៅថាខ្លែមធរស្ដាប់បដាក្រេបបដាហើយអ្នកអង្គុយក្បែរនឹងចេះតែខាត់ចាញ់ឯនេះខាត់ចាញ់ឯនោះខាត់ចាញ់ចុះឡើងចុះឡើងទៅរឿងវែងឆ្ងាយប៉ិនសំដែងសង្ខេបឲ្យងាយយល់ទៅដល់យូរទៅនាងនាងនឹងនឹកពិចារណាខ្លួនឯងថាយីអញវាអន់មកឡេះគេឃើញអញគេមិនស្ដីរអញគេដើរចាញ់ពីអញគេខាត់ចាញ់ពីអញយូរយូរអង្គុយតែគ្នាឯងគ្មានអ្នកណាមកក្បែរអីអញក៏អន់មកឡេះហើយកដាលចំណុំចំណោមអញតម្លៃអញក៏វាអន់មកឡេះគេលែងស្ដីរអស់លីងអញ្ចឹងអ្នកឃើញចុះឡើងហ្នឹងមកពីអាដបនឹងថ្មងឲ្យអញអន់ខ្មាស់គេគប់អាដបនឹងចោលឲ្យទាំងអស់គ្នាទៅស្ដាប់ធម៌ម្ដងយែណាញោមមើលឃើញដែរកុំតែបានពធជួយមិននឹងទៅដល់ណាទេហើយអ្នកស្ដាប់ធម៌ហ្នឹងកុំថាក្មេងកុំថាចាស់ក្មេងក្មេងខ្លះយល់ជាងចាស់ទៀតព្រះអង្គទៅសំដែងនៅនគរអាលវីព្រះអង្គទៅគឺរៀបក្រែរៀបអាសនៈថ្វាយឲ្យព្រះអង្គមិនព្រមសំដែងសោះហើយអ្ហ្មិចមិនព្រមសំដែងតាមពិតព្រះអង្គនៅចាំក្មេងស្រីម្នាក់ដែលគេមានបំណងចង់មកស្ដាប់ធម៌ដែរកូនអ្នកដំបានរៀបចំបាយទឹកពង្រើម៉ែឪធ្វើកិច្ចការរួចធ្វើដំណើរមកនឹងរាប់យោចុះហើយគេចេះតែឆ្ងល់ចុះរៀបអាសនៈព្រះអង្គឡើងគង់ឲ្យគេអង្គុយចាំឲ្យលហប់មិនក៏ព្រះអង្គមិនព្រមសំដែងបើយើងថាសាមញ្ញមិនក៏ព្រះអង្គព្រមទេគេអង្គុយចាំស្ដាប់ឲ្យព្រះអង្គនៅចាំអីស្រាប់តែនាងនឹងមកដល់ចែកគេចែកឯងម្ដងអង្គុយពីមុខព្រះព្រះអង្គសួរថានាងកុមារិកានាងមកពីណាខ្ញុំម្ចាស់អត់ដឹងទេឲ្យចុះនាងត្រឡប់ទៅវិញទៅឯណាខ្ញុំម្ចាស់អត់ដឹងដែរនាងមិនដឹងមែនណាខ្ញុំម្ចាស់ដឹងដឹងហ៎អត់ផងស្រាប់តែយាយយាយនឹងឆ្ងល់មកហ៊ីក្មេងនេះមកពីណាក៏ឆ្លើយមកណានិយាយជាមួយព្រះអីពាក្យអញ្ចឹងហើយបើព្រះសួរថាមកពីណាមិនក៏មិនប្រាប់ថាមកពីផ្ទះជាងដំបានយោប្រាប់អីចឹងដល់ចឹងនឹកឃើញមិនក៏នាងនឹងក៏ប្រហើនម្ល៉េះអានឹងនឹកក្នុងចិត្តថាចឹងភាសាខ្មែរយើងណាថានាងនឹងមិនក៏ប្រហើនមិននិយាយពាក្យចឹងចឹងទៅរកព្រះដល់តែគេកំពុងឲ្យឆ្ងល់ចឹងទៅព្រះអង្គសួរទៀតនាងតថាគតសួរថានាងមកពីណាមិនក៏នាងថាមិនដឹងនាងថាព្រះអង្គហើយមកកើតជាមនុស្សនឹងដឹងហើយក៏ប៉ុន្តែថាពីមុនពីមកមនុស្សនឹងមកពីនរកក៏មិនដឹងមកពីផែតក៏មិនដឹងមកពីឋានសួគ៌ក៏មិនដឹងវាលវត្តសង្សារមហាធំធេងនឹងវាធំណាស់ជួនកាលទៅនរកជួនកាលទៅផែតជួនកាលទៅព្រំជួនកាលមកកើតពីមរជួនកាលមកកើតពីមចជួនកាលកើតពីរៀងជួនកាលជាធោកដាលហើយបើអញ្ចឹងនោះវាមិនទៀងមិនដឹងថាជាតិមុននឹងជាស្អីហើយមកពីណាណាព្រះអង្គបានថាមិនដឹងមកពីណាហ្នឹងម្យ៉ាងរបស់គេដែរអីចុះតថាគតថាអីចុះនាងទៅវិញទៅឯណានោះមិននាងថាមិនដឹងដែរព្រះអង្គហើយកើតជាមនុស្សនេះកលែងឋានមនុស្សនឹងដូចជាផ្ទះសំណាក់ផាអាស្រ័យសម្រាប់ជ្រកកោនអញ្ចឹងណាយើងធ្វើដំណើរវែងឆ្ងាយដូចដើមឈើមួយនៅកដាលវាល
ឯអ្នកមកពីជើងពីត្បូងមកហត់ក្តៅពេកមកជ្រកដើមឈើនឹងដល់តែថ្ងៃរសៀលទៅគេចេញដំណើររៀងរៀងខ្លួនខ្លះទៅជើងខ្លះទៅត្បូងយ៉ាងណាមិញភពផែនដីនឹងយាយខ្លះមកពីតាវតឹងតាខ្លះមកពីយាមមាយាយខ្លះមកពីដោះសិតយាយខ្លះមកពីស្វាយរៀងខ្លះមកពីកំពង់ចាមមកកើតនៅនឹងហើយដល់តែអស់នៃសៃផលកម្មនឹងស្លាប់ទៅអ្នកណាទៅកំពង់ចាមទៅទៅអ្នកណាទៅដោះសិតវិញទៅទៅអ្នកណាទៅតាវតឹងទៅទៅរួចអ្នកណាទៅនរកក៏ទៅទៅបែកគ្នាអញ្ចឹងអញ្ចឹងនាងនឹងថាខ្ញុំព្រះអង្គមិនដឹងថាស្លាប់ពីនឹងទៅទៅកើតឯណាទៀតទេបានជាខ្ញុំព្រះអង្គថាទៅវិញនឹងមិនដឹងទៅឯណាណូអូម្យ៉ាងទៀតដែរអីចោះតថាគតថានាងមិនដឹងមែនណាម៉េចក៏នាងថាដឹងវិញបានជាខ្ញុំព្រះអង្គថាដឹងនឹងវាដឹងតែស្លាប់មកតែស្លាប់កិច្ចមិនផុតអីចោះបើតថាគតថានាងដឹងមែនម៉េចក៏នាងថាអត់ដឹងវិញថាមិនដឹងទៀតនឹងវាមិនដឹងថាស្លាប់ថ្ងៃណាពេលណាចេះអញ្ចឹងឯងបានចេះតែខំសុំបន់ពីឥឡូវទុកឲ្យហើយយាយយាយមិញហ្នឹងបតូសនាងដល់តែឃើញអញ្ចឹងជាហោមាត់សម្លឹងមើលមុខវិញកូនពីណាគេក៏ឆ្លាតម្លេះណោះចេះធွာជាងឯងទៀតយល់ច្បាស់ណាអីចឹងការស្ដាប់ធွာវាមានប្រយោជន៍អញ្ចឹងបានជាញោមញាតនឹងដឹកនាំកូនចៅឲ្យចេះស្ដាប់ធွာពីក្មេងទៅឲ្យហើយឥឡូវស្ដាប់ធွာឲ្យក្នុងទីនេះនិយាយជាកិច្ចចាប់ផ្ដើមក្នុងកម្មវិធីបុណ្យយើងផ្ដោតអារម្មណ៍ទៅលើព្រះពុទ្ធសាសនាហេតុអីបានជាប្រទេសកម្ពុជាយើងនឹងជឿព្រះពុទ្ធសាសនាថាបានជាយើងជឿព្រះពុទ្ធសាសនាពីព្រោះទី1ព្រះពុទ្ធសាសនានឹងនាំឲ្យសុខខ្លួនយើងទី2ព្រះពុទ្ធសាសនានឹងនាំក្រុមគ្រួសារបងប្អូនយើងឲ្យបានសុខដែរទី3ព្រះពុទ្ធសាសនានឹងនាំឲ្យប្រទេសជាតិទាំងមូលនឹងបានសុខសន្តិភាពទី4ព្រះពុទ្ធសាសនានឹងនាំឲ្យពិភពលោកទាំងអស់បាននូវសុខសន្តិភាពប្រទេសណាក៏ដោយដែលគេបង្កើតមានច្បាប់ទម្លាប់មានប៉ូលីសសពយ៉ាងហ្នឹងគឺគោលបំណងរក្សាសុខរក្សាសន្តិភាពស្រុកគេក៏ប៉ុន្តែរក្សាសន្តិភាពពីខាងក្រៅបើយើងមានសាសនារក្សាពីផ្លូវចិត្តទៅផងអាហ្នឹងបានវាស្រួលដោយមនុស្សទៅលោតទឹកលើស្ពានជ្រោយយងវាយចឹងវាមកពីអីមកតែពីអាផ្លូវចិត្តខាងក្នុងបានអប់រំអារូបរាងកាយជារបស់មិនដឹងអីជាដុំសាច់ជាដុំឆ្អឹងឈាមតសៃស្បែករួចមានចិត្តនៅខាងក្នុងអាចិត្តហ្នឹងយើងគិតមើលរូបរាងកាយគេយកទៅហាត់លេងសៀកបានដើរលើខ្សែពួរអីបានហើយគេហាត់កាយប៉ុន្តែយើងអត់ដែលហាត់ចិត្តអូយើងដោះក្អែលផ្លូវកាយបានប៉ុន្តែយើងអត់ដែលដោះក្អែលផ្លូវចិត្តមិនដឹងថាចិត្តយើងយ៉ាងណាអញ្ចឹងបើយើងគិតផ្លូវចិត្តបើគេយកមកវឹកហាត់វិញរបស់ទាំងអស់ដែលនៅលើលោកយើងឃើញរាល់ថ្ងៃនេះមិនមែនដុំសាច់នឹងអ្នកធ្វើឲ្យកើតទេគឺចិត្តអ្នកនាំអាចទាំងអស់ណាញោមកើតមានជាវត្ថុកើតមានជាទូរទស្សន៍កើតមានជាម៉ូតូស៊ីក្លូឡានកើតមានជាទូរស័ព្ទដោយសារអីរហូតមានឡានមានយន្តហោះដោយសារផ្លូវចិត្តទេនេះហើយសមាធិជាលោកីយោនិសោមនសិការៈនិងមនសិការៈចេតសិកការពិចារណាសមាធិជាលោកីផងគេរកឃើញវត្ថុឃើញទូរទស្សន៍ទូរស័ព្ទយន្តហោះប៉ុណ្ណឹងបានគេធ្វើកើតអញ្ចឹងចិត្តយើងបើយើងយកវឹកហាត់ឲ្យមែនទែនគេអាចរកផ្លូវធ្វើឲ្យបានសុខសន្តិភាពពេញពិភពលោករបស់ដែលកើតឡើងទាំងអស់អាស្រ័យលើចិត្តចឹងពធរនេះគឺជាថ្នាំអប់រំផ្លូវចិត្តឲ្យបានសុខរួចបើសិនជាក្តៅខ្លួនលេប៉ាណាដុលប៉ារ៉ាសេតាមុលថៃលីណុលអេតវីលេទៅវាជា
ប៉ុន្តែបើផ្លូវចិត្តនឹងទៅវាក្តៅហើយទៅមិនរកពធនឹងយកមកលៀបយកមកលៀបយកមកព្យាបាលទេលោតទឹកសម្លាប់ខ្លួនហើយចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនហើយបើអញ្ចឹងពធនឹងជាឱសថព្យាបាលផ្លូវចិត្តរួចពុទ្ធសាសនានឹងហើយគឺជាពធអញ្ចឹងបានជាយើងនឹងនាំគ្នាគោរពជឿពុទ្ធសាសនាពុទ្ធសាសនាផ្សាយចូលក្នុងដែនដីប្រទេសកម្ពុជាយើងតាំងពីពុទ្ធសករាជ309ឆ្នាំម្លេះពីមុនដបងប្រទេសខ្មែរយើងមានជំនឿដើមមួយដែលអ្នកសិក្សាស្រាវជ្រាវគេឲ្យឈ្មោះហៅថាសាសនាអូស្ត្រូអាស៊ីដែលយើងមានជំនឿជឿទៅលើអរុកអរិយអនត្តាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាហើយជាបន្តបន្ទាប់មកទៀតយើងបានទទួលឥទ្ធិពលព្រហ្មញ្ញសាសនាលោកពុទ្ធសករាជកន្លងទៅ309ឆ្នាំគេនឹងរកឃើញទឹកតាងផោះតាងបញ្ជាក់ថាខ្មែរយើងបានទទួលឥទ្ធិពលពុទ្ធសាសនាតាមរយៈសិលាចារឹកនៅវោកាញ់ខាងយ៉ាត្រាងកម្ពុជាក្រោមព្រះពុទ្ធសាសនាដែលបានផ្សាយចូលមកនោះតាមរបៀបអ្នកជំនួញដែលគេរកឃើញពុទ្ធរូបជាច្រើនអង្គគេឲ្យឈ្មោះថាពុទ្ធរូបទីបកៈឬពុទ្ធរូបទីបង្កដែលអ្នកមកជំនួញជួយប្រែតាមសំពៅគេដាក់សម្រាប់ជាទីពឹងអញ្ចឹងយើងបានកាន់ទទួលឥទ្ធិពលពុទ្ធសាសនាហើយក្រោយពីសោណធេនិងឧត្តរធេដែលទទួលភិរៈពីធម្មាសោកយកសាសនាមកផ្សាយយើងបានទទួលឥទ្ធិពលពុទ្ធសាសនាតាំងពីពុទ្ធសករាជកន្លងទៅ300ឆ្នាំម្លេះក៏លុះមកដល់1560ខ្លះថា1200ទើបយើងបានទទួលបត្រៃ3ដកទៀតញោមឲ្យសតវត្សទី3ទី4ទី5ខ្មែរយើងងាករេបែមកជឿលទ្ធិព្រហ្មញ្ញសាសនាដែលគោរពព្រះពិស្ណុព្រះនរាយណ៍ដែលយើងឃើញតាមវត្តតាមអារាមមួយចំនួននោះវានៅជាប់ទឹកតាងផោះតាងកន្លែងខ្លះដែលវាមានជាប់ពាក្យអង្គពាក្យតាំងពាក្យរលាំងពាក្យបាដូចហៅថាអង្គគ្រូអង្គភ្នំតូចអង្គតាសោមអង្គរកាអង្គអីចឹងទៅអានឹងគឺជាកលែងដែលជាប់ព្រហ្មញ្ញសាសនារហូតតមកអ្នកដែលកាន់ពុទ្ធសាសនាក៏មានព្រហ្មញ្ញសាសនាក៏មានដល់មកសតវត្សទី13សម័យអង្គរពីមុននឹងសាសនាដែលយើងជឿនឹងមិនទាន់មានលទ្ធិហិនយានទេជាមហាយានផងមហាយាននឹងគឺលទ្ធិអាចារ្យវិទ្យធ្វើតាមអាចារ្យហើយលទ្ធិមួយទៀតគេហៅថេរវិទ្យធ្វើតាមប្រសង់ប្រធេរៈហើយដល់តែយើងជឿតាមអាចារ្យដល់សតវត្សទី13ជំនាន់ជ័យវរ្ម័នទី7នឹងមានកូនមួយឈ្មោះតាមលិន្ទៈតាមលិន្ទៈនឹងក៏បញ្ជូនទៅឲ្យបួសនៅប្រទេសស្រីលង្កាដោយលើតំណែងថានៅប្រទេសស្រីលង្កាព្រះពុទ្ធសាសនាមាំទាំជាងគេមានគម្ពីរដីកាឯកសារហើយមានអត្ថកថាពុទ្ធសាសនាជាប់មាំជាងគេក៏បញ្ជូនតាមលិន្ទៈហ្នឹងឲ្យទៅដល់យកស្ទឹងកល្យាណីហ្នឹងធ្វើជាសីមាបួសដែលគេហៅថាស្ទឹងកលនីហ្នឹងបួសហើយរៀននៅប្រទេសស្រីលង្កាហ្នឹងជាង10ឆ្នាំបានត្រឡប់មកដល់ស្រុកខ្មែរយើងវិញនាំយកចម្លងយកពុទ្ធសាសនាបែបថេរវាទដូចយើងកាន់រាល់ថ្ងៃនេះគេហៅលទ្ធិហិនយានហ្នឹងយកមកផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាយើងអញ្ចឹងទៅចាប់ពីពេលហ្នឹងមកយើងក៏បានទទួលលទ្ធិពុទ្ធសាសនាហិនយានមកធ្វើឲ្យប្រទេសយើងមានការគោរពបប្រតិបត្តិឯកភាពគ្នាទល់ទៅសពថ្ងៃអញ្ចឹងមកអីកលែងខេតព្រៃវែងយើងក៏សិតតែធ្លាប់ជាប់ឈ្មោះល្បីល្បីជាហោហែមកដូចជា
ព្រះអង្គពូព្រះអង្គពៀនព្រះអង្គពន់ពូបុរីព្រៃវាជាពិសេសខាងព្រៃវាហ្នឹងពីជំនាន់បុរាណមកមានប្រគុណម្ចាស់ពីរអង្គព្រះនាមរតនភានុមួយរតនភានុមួយរតនសង្ហៈមួយពីរអង្គបងប្អូនជាប់ញាតិវង្សមកបួសនៅព្រៃហ្នឹងបានគេវាមិនឲ្យកាប់ហើយយើងឃើញអង្គពូអង្គពៀនអង្គពន់ឯពូបុរីអានឹងខាងពីមចខាងព្រះស្ដាច់យើងនឹងសិតតែធ្លាប់លឺវាសិតតែជាប់មានកលែងជាហោហែមកអញ្ចឹងយើងចាប់ដើមទទួលកាន់អតិពលពុទ្ធសាសនាហើយដល់តែពេលយើងរំលឹកឡើងវិញពីសម័យសោណធេនិងឧត្តរធេដែលនាំយកសាសនាមកផ្សាយក្នុងដែនដីយើងនេះពេលនោះប្រទេសខ្មែរយើងគេមិនដែលស្គាល់លោកហើយប្រទេសរៈពីរអង្គនឹងត្រូវចាត់ឲ្យមកតាមផ្លូវសមុទ្រវិច័យដនពេលហ្នឹងគេកំពុងជឿព្រហ្មញ្ញសាសនាផងវាស្រាប់តែមានអរិយទឹកនឹងសមុទ្រហ្នឹងវាចាប់កូនក្មេងក្មេងវាទៅលេងទឹកសមុទ្រចេះទៅលងទឹកស្លាប់ញយញយពេកទៅគេថាអឺអរិយទឹកចាប់កូនក្មេងបើអញ្ចឹងរៀបចំកម្លាំងគ្នាចាំបជាចាប់អរិយទឹកឲ្យតែឡើងមកកបិតបថៅដាវលំពេងនឹងពាត់ចាប់អរិយទឹកស្រាប់ទៅលោកមកពីរអង្គញោមឲ្យជាពណ៌ក្រហមប្រកេះតងោលគេមិនដាល់ឃើញលោកផងគេស្រែកអរិយទឹកឡើងមកហើយវើយអរិយទឹកគេពាត់ជាប់ទៅណាគ្នាគេពាត់ជាប់វាប់ដល់អញ្ចឹងបានប្របាកណាស់សំបរគេថាអាត្មាមិនមែនអរិយទឹកទេអាត្មាជាអ្នកបួសយកសាសនាមកផ្សព្វផ្សាយដល់ញាតិញោមវាគាត់ជួនពេលហ្នឹងអរិយទឹកមកមែនលោកក៏បានបង្ហាញឲ្យគេស្គាល់អរិយទឹកវាផ្សេងលោកផ្សឹងបានគេជឿលោកគេជឿលោកគេជ្រះថ្លាគេថ្វាយខ្លួនជាឧបាសិកាបានស្ដាប់ធម៌ស្ដាប់អាពីលោកមកហើយគេជ្រះថ្លាប្រគេនដីកសាងវត្តចាប់ពីពេលនោះមកហើយអ្នកខ្លះទៀតទៅគេប្រគេនកូនដល់លោកប៉ុន្តែមិនមែនកូនកំមុំទេគឺកូនប្រុសឲ្យបួសរៀនតបស្នងសងមករហូតអ្នកខ្លះប្រគេនកូនអ្នកខ្លះជូនប្អូនអ្នកខ្លះជូនបងអ្នកខ្លះប្រគេនឪឲ្យបួសទៅទៀតណាវាមានអ្នកបួសហោហែតពូជពងមកក្នុងប្រទេសកម្ពុជាដល់តែសាសនាពុទ្ធសករាជគ្រិស្តសករាជឆ្នាំ1560យើងបានទទួលបត្រៃ3ដកនិងប្រកែវមរកតប៉ើងតាមសពៅមកពីស្រីលង្កាទៀតទុកជាសម្បត្តិខ្មែរអញ្ចឹងចាប់ដើមមានវត្តមានអ្នកបួសអញ្ចឹងអាត្មាចង់និយាយពីប្រភពប្រវត្តិសាសនានឹងដើម្បីឈានឲ្យចូលមកដល់ដំណាក់កាលនៃអ្នកបួសអញ្ចឹងខ្មែរយើងមានអ្នកបួសហើយណាញោមចាប់ដើមមានអ្នកបួសផ្សាយសាសនាមកហើយដែនដីខ្មែរយើងខាងព្រៃវែងហ្នឹងបន្ទាប់ពីខេត្តតាកែវមកព្រៃវែងខេត្តចាស់ទុំដែរព្រោះដីដោះពីអង្គរបុរីមកបាភ្នំយើងហ្នឹងហើយកន្លែងដែលមកផ្សាយសាសនាកន្លែងដែលសវណ្ណភូមិពិតប្រាកដហ្នឹងព្យាយាមស្រាវជ្រាវរកចុះរកឡើងទៅសង្ឃឹមថាបាភ្នំយើងហ្នឹងច្រើនជាងគេរាជធានីវិជាធបុរៈពីពួកយើងវោះគិតទៅពីកំពង់ផែមកពីដើមគេមកចំនួនតាមកំពង់ផែតាមព្រលឹងកំពង់ផែអូកែវជាដើមអញ្ចឹងយើងឃើញថាដែនដីខេត្តព្រៃវែងយើងនេះគឺជាដែនដីប្រភពសាសនាចាស់ពីបុរាណសម័យនគរភ្នំគឺមុនសម័យអង្គរទៀតញែកងាកទៅខាងប្រទេសស្រីលង្កាទៅវិញបឋមមាសោកចាត់ឲ្យព្រះមហិន្ទថេរទៅពីដបងធម្មមេសោកមានសេចក្តីជ្រះថ្លានឹងពុទ្ធសាសនាកសាងចេតិយ 84,000 ឧបត្ថម្ភសាសនាប៉ុណ្ណឹងហើយទៅសួរព្រះមោគ្គល្លីពុទ្ធេសថេរថាខ្ញុំព្រះអង្គជួយសាសនាប៉ុណ្ណឹងឈ្មោះថាជាញាតិចិត្តរបស់ពុទ្ធសាសនាហើយនៅ
មកលីប៉ុតតែស្ថេថានៅទេតាល់តែមានកូនចៅណាញាតណាមកបួសបានឈ្មោះថាញាតចិត្តបើអញ្ចឹងមានកូនតែពីរទេដើម្បីជួយសាសនាឲ្យវែងឆ្ងាយឲ្យកូនទាំងពីរនឹងទៅបួសគឺមហិន្នថេហើយនឹងសង្ឃមត្តាថេរីបានមហិន្នថេបួសឲ្យយកសាសនាទៅផ្សាយនៅសិរីលង្កានឹងទំនុកបំរុងអ្នកសិរីលង្កាគេជឿកសាងវត្តអារាមថ្វាយខ្លួនជាឧបាសកឧបាសិកាស្ដាប់ធម៌អាកសាងវត្តប្រគិនចង្ហាន់បច្ច័យ4ច្រើនហើយមានលោកបួសដល់អញ្ចឹងទៅអ្នកលង្កាសួរថាសួរមហិន្នថេថាលោកម្ចាស់សាសនាតាំងមាំនៅប្រទេសសិរីលង្កាហើយនៅអីនោះថានៅទេហ៎មិនក៏នៅបើយើងខ្ញុំជ្រះថ្លាកសាងវត្តវារាមបានមកកណោថាមិនមែនសាសនាតាំងនៅបានអញ្ចឹងទេតលតមានកូនអ្នកលង្កានឹងមកបួសទៀតបានសាសនានឹងនៅមាំអញ្ចឹងបានចាប់ដើមអ្នកស្រីលង្កា9កូន9ចៅទៀតហើយវាតមករហូតមកអញ្ចឹងទៅបានសាសនានឹងតាំងនៅមាំឥឡូវយើងនិយាយពីដើមប៉ុណ្ណេះរំលឹកពីប្រវត្តិប្រភេទនៃមានអ្នកបួសចូលក្នុងព្រះពុទ្ធសាសនាឥឡូវក្នុងថ្ងៃនេះបើណាកូនស្រីនឹងគាត់មានប្តីជាប្រគុណស្រីនុយនឹងជាឪចូលមកបួសដែរហើយដល់តែចូលមកបួសអញ្ចឹងទៅម្ដាយនឹងម្ដាយឪពុកទាំង3នាក់នោះស្លាប់បាត់អស់ហើយម្ដាយក្មេកអីណាណៃនោះហើយដល់អញ្ចឹងនៅតែឪលោកឪពុកមួយអង្គនឹងមកបួសហើយដល់អញ្ចឹងទៅក៏នៅជាប់ពាក់ព័ន្ធជាមួយនឹងឪមកបួសអញ្ចឹងបានអាត្មាចែកបុណ្យនឹងជា2ផ្នែកមួយផ្នែកកូនចៅគេនឹកដល់គុណលោកឪពុកមួយផ្នែកពុទ្ធបរិស័ទនឹកដល់គុណព្រះសង្ឃវា2ផ្នែកដាច់ពីគ្នាចែកអ្នកដែលមានបងប្អូនកូនចៅមកបួសឪពុកទៅបួសហើយដែលកូនមានការធ្វើល្អអញ្ចឹងអាស្រ័យកូននឹងជ្រកជាមួយព្រះធម៌បើកូននឹងមិនជ្រកជាមួយព្រះធម៌ទេអានឹងបាបបាបអាម៉េចឧបមាដូចថាអាងតើឪបួសអាងតើបងប្អូនបួសចេញចូលជួនកាលទៅស៊ីសុខគ្នាទៅជួនរបស់គរុភ័ណ្ឌរបស់សង្ឃធ្វើអំពើកម្មពីផ្សេងផ្សេងទៅជាទំនាស់តោះតែងហើយគេអាងតើឯងនឹងញាតជាមួយនឹងវត្តវាគេផ្ញើបច្ច័យលុយកាក់អីមកចូលកសាងផ្ញើមកលោកផ្ញើមកវត្តអីជួនកាលទៅច្រើនដងពេកទៅកេងខ្លះអីទៅជួនកាលវាបាបអញ្ចឹងតាល់តែមានព្រះធម៌ជួយហើយបើមានព្រះធម៌ជួយទេយកកំហឹងយកកំហល់ទៅកើតទៅជាទំនាស់តែចេញចូលវត្តញយញយតោះគ្នាជាមួយប្រសងដតីតោះទាំងអាចារ្យគណៈកម្មការក៏មានដែរអញ្ចឹងបានចិត្តមិនដូចគ្នាទេស្ដាប់ធម៌ទាំងអស់គ្នានឹងមានការខុសគ្នាអញ្ចឹងដែរបានជាមេកន្ធយាណាពីអ្នកប្តីប្រពន្ធនឹងញោមហើយពីអ្នកប្តីប្រពន្ធតាយាយនឹងគាត់មានទ្រព្យសម្បត្តិច្រើនហើយគាត់មានកូនកំមុំនោះស្អាតអូយស្អាតពីសម័យដើមស្អាតយុទ្ធមែនតែនពីព្រោះមនុស្សវាមានបុណ្យអតីតណានានាងមាកន្ធយានឹងកើតឡើងស្អាតរូបរាងកាយយប់ល្មមមើលឃើញភ្លឺរបៀប7 8ហើយយើងអត់មានពីណាភ្លឺទេស្អាតតែប្រលត់ភ្លើងភ្លឹបខ្មៅដូចតែគ្នាហើយនាងនឹងបាត់ភ្លើងហើយនៅមានពលឺទៀតមុខនាងស្អាតដល់ម្លឹងដល់តែស្អាតពេកគេមកតដឹងអត់ឲ្យគេមកតដឹងមិនឲ្យរវាមិនសមជាមួយកូនសោះអាហ្នឹងដូចខ្មែរយើងថាខុសគីឡូគ្នាដាក់ទៅវាអត់ត្រូវគីឡូដល់អញ្ចឹងទៅអត់ឲ្យពីណាសោះព្រោះយាយនឹងជាព្រាមនឹងចេះទាយប្រកែទៅទៀតថ្ងៃមួយឪពុកខាងតានោះគាត់ដើរមកជួបព្រះជីអ្នកបួសមួយអង្គនេះស្អាតម្ល៉េះហ៊ីស្អាតណាបើកូនភាសាអញត្រូវនេះសមមួយកូនភាសាអញហ្មងអ្នកឃើញថាអូទៅប្រាប់ណែអ្នកបួសឈប់ហ្នឹងហើយយើងលើកកូនឲ្យ
នៅហ្នឹងចាំយើងលើកកូនឲ្យធ្វើកូនភាសាយើងទៅមើលភិនភាកទៅដូចត្រូវគ្នាជាមួយកូនយើងស្អាតដូចគ្នាព្រះអង្គក៏ឈប់នៅហ្នឹងឥឡូវវឹងទៅដល់ផ្ទះហៅណែយាយវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមកទៅឯណាប្តីឯណានោះនៅចាំឯណោះមកនាំកូនយើងមកយកកំរងផ្កាទៅព្រះអង្គយកកំរងផ្កាទៅជូនណាណាគេយល់ព្រមហ្នឹងគេថាគេអូខេហើយបើកភ្លើងខៀវហើយដល់ចឹងទៅនាំគ្នាមកទាំង3នាក់មកដល់បាត់ព្រះអង្គអញឲ្យចាំតែហ្នឹងមិញឲ្យទៅណាបាត់ទៅរអចុះរឡើងឃើញស្នាមជើងមួយព្រះអង្គຕົកស្នាមប្របាទប្រពន្ធនៅនោះគេចេះក្បួនព្រាមនេះស្ទាត់គេកលែកមើលឃើញស្នាមប្របាទគេថានែឪវាមនុស្សនេះមនុស្សអស់កិលេសតើមិនមែនគេមកយកកូនយើងទេមនុស្សហ្នឹងមនុស្សអស់កិលេសណាឪវាអាកិលេសស្អីមនុស្សប្រុសដូចក្ពើអញ្ចឹងដាក់តែចំណីចូលមាត់តបាយតែស្មុកច្រើនហើយតែគេឲ្យស្រីស្អាតទៅបបានហើយឲ្យតែគេបចុកចំណីចេះតែលេបគំតែស្រុកអឺឲ្យថាអញ្ចឹងប្រពន្ធហ្នឹងប្រកែកឈ្នះតាហ្នឹងក៏នៅតែស្ងៀមដាដានោះឃើញនោះនៅក្រោមដើមឈើនោះនឹងអង្គុយចាំមកដល់ពុតមកមកសឹកមកសឹកមកយើងឲ្យកូននេះសឹកមកអើទំនងហ្នឹងព្រះអង្គគង់នៅហ្នឹងព្រះអង្គសំដែងធម៌ឲ្យស្ដាប់ព្រះអង្គចាប់ផ្ដើមសំដែងពីទោសនៃរូបរាងកាយទោះបីស្អាតប្រពន្ធណាក៏ដោយកិច្ចមិនផុតពីកើតចាស់ឈឺស្លាប់ស្អាតប្រពន្ធណាក៏មានក្អែលដែរបើអញ្ចឹងរបស់ដែលយើងលេបចូលទៅសិតតែល្អប៉ុន្តែពេលដែលបញ្ចេញមកវិញទោះបញ្ចេញមកតាមផ្លូវណាក៏ដូចជាមិនល្អដែរបើមិនជឿសាកមើលញោមញិតពុទ្ធបរិស័ទសន្តិហោរីរូបរាងកាយពោតិស្អុយរោគនិតធាងជាសម្បុកនៃរោគបៈផាំងគុណណជារបស់ពុកផុយទៅវិញទៅទេយើងទាំងអស់គ្នាដូចពពុះទឹកដែលប៉ោងឡើងបែកប៉ោងឡើងបែកហើយដើមស្វាយមួយដើមដុះក្នុងដីយើងយើងថាដើមស្វាយយើងមែកស្វាយយើងផ្លែស្វាយយើងគ្រាប់ស្វាយយើងផ្កាស្វាយយើងប៉ុន្តែយើងនេះយើងកើតមកលើផែនដីនឹងយើងរបស់ដីដែរហ្នឹងហើយបើយើងរបស់ដីក្បាលយើងរបស់ដីដៃយើងរបស់ដីបានជារាប់ដៃជើងសាច់ស្បែកយើងរបស់ដីទឹកភ្លើងខ្យល់អាទាំងអស់ហ្នឹងត្រង់ដើមស្វាយដុះក្នុងដីយើងយើងថារបស់យើងបានឲ្យចុះយើងមកកើតលើដីដែរយើងក៏របស់ផែនដីដែរដល់អញ្ចឹងទៅកើតឡើងកិច្ចមិនផុតពីកើតចាស់ឈឺស្លាប់ហើយរូបទោះបីល្អប៉ុណ្ណាក៏ទ្រុតទ្រោមក្រំគ្រាទៅរកសេចក្តីស្លាប់កើតពីដំបងតូចយូរយូរទៅនឹងคลายទៅជាឆ្អឹងមកកញ្ចប់អាត្មាគិតថាប្រហែល100ឆ្នាំទៅមុខទៀតអាត្មាคลายជាឆ្អឹងដែរហើយញោមញោមអាត្មាមិនដឹងទេប៉ុន្តែបើអាត្មាគិតខ្លួនឯងនឹង100ឆ្នាំតទៅមុខទៀតអាត្មាប្រហែលជាគេដាក់កោតទេក៏មិនដឹងដែរបើអញ្ចឹងគិតសពសពមើលទៅយើងមុខទៅនឹងคลายជាដីយាយឯងតា2នាក់ហ្នឹងអង្គុយស្ដាប់ធម៌ហ្នឹងបដាច់ចិត្តចូលក្នុងខ្សែធម៌ទេសនាយល់ឃើញពីរូបរាងកាយគាត់កើតចាស់ឈឺស្លាប់ប្រព្រឹត្តទៅរកសេចក្តីស្លាប់ស្រាប់តែសម្រេចដល់អនាគាតែហ្មងញោមដល់អញ្ចឹងហើយក៏សុំកូនទៅបួសបួសទាំងយាយបួសទាំងតាទៀតឲ្យស្ដាប់ធម៌បានសម្រេចប៉ុន្តែកូននេះស្ដាប់ធម៌ចប់ខឹងព្រះហ្មងអង្គុយជាព្រះម៉េចអញស្អាតប៉ុណ្ណឹងហើយថារូបមិនស្អាតសត្វតេះដៀលពីចុងសក់ដល់បាតជើងជារបស់មិនស្អាតតថាគតមិនយកជើងប៉ះអញស្អាតឡើងល្បីប៉ុណ្ណឹងថាអញមិនស្អាតណាខឹងជាមួយព្រះចងគំនុំជាមួយព្រះដល់បានតែគេទៅបួសឪម៉ែទៅបួសយកកូននឹងផ្ញើទៅឪពុកមីឪពុកមីនោះឃើញកូននឹងស្អាតអញយកទៅថ្វាយស្ដេចបានរង្វាន់យកទៅថ្វាយស្ដេចនាងនេះបានទៅនៅក្នុងវាំងបកកបកើតបពុជជាព្រះហ្មងបកើតបពុជជាព្រះញោមឲ្យដល់ពេលអំពើកម្មនាងធ្វើវាធ្ងន់ខ្លាំងពេកទីបំផុតនាងនឹងឯងហ៊ានទៅដុតផ្ទះរបស់នាងសាមាវតីដែលជាស្រីមកបំរើធ្វើបន់ទានដល់ពុទ្ធសាសនានាងទៅដុត
ជាមួយនឹងបរិវារស្លាប់យ៉ាងវេទនាណោះអញ្ចឹងនាងធ្វើកម្មធ្ងន់មានឯណាគេដាក់ទណ្ឌកម្មគេយកនាងនឹងមកគេកាត់សាច់នាងនឹងមួយថ្ងៃម្ដុំមួយថ្ងៃម្ដុំយកទៅអាំងឲ្យឆ្អិនយកមកឲ្យនាងហូបវិញតដែលអញ្ចឹងការស្ដាប់ធម៌ជាមួយគ្នាញោមមើលម៉ែឪបានទៅបួសសុខស្រួលប៉ុន្តែកូនប្រព្រឹត្តធម៌ទៅនរកប្រែតអញ្ចឹងបានយើងកម្អោចាញ់បើឪទៅបួសឲ្យកូនចៅក៏រកកន្លែងធ្វើបុណ្យឃើញដែរអញ្ចឹងហើយបានវាមានពីសម័យព្រះពីរអ្នកបងប្អូនបងប្រុសគេទៅបួសប្អូនស្រីអង្គុយកើតຕົកបងអញគេទៅបួសគេបានទៅឋានសួគ៌គេរួចចាក់ຕົកចំណែកអញនៅរងទុកលំបាកច្រើនបងនឹងក៏មកបញ្យលប្អូនថានាងហើយមិនមែនអត់បន់ទេអពុកស្លាប់នៅម្ដាយដល់នៅម្ដាយទៅបងទៅបួសហើយប្អូននឹងកើតទុកថាអត់បានបន់ដូចបងទេបងក៏មិនណែនាំថានាងហើយមិនមែនអត់ទេនាងពង្រើម្ដាយទៅថែអាសាម្ដាយចាស់ជារាហើយខំធ្វើបន់ទានជាមួយគេមានគេធ្វើបន់អីទៅជួយលើកជួយលីជួយសែងជួយចាត់ចែងក្នុងបន់ពង្រើបន់គេទៅនឹងចាំម្ដាយទៅសមាទានសល់ទៅនឹងបានបន់រួចចាក់ទុកដូចគ្នាណានាងនាងប្អូននឹងខំជឿតាមលបងនឹងឲ្យតែមានគេធ្វើបន់ឯណាតែងទៅរហូតទៅធ្វើបន់ទៅធ្វើបន់ជាមួយគេចឹងទៅហើយមុននឹងទៅនឹងតែងតែពង្រើម្ដាយដាំស្លោបបោពពាកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅទំនុកបំរុងម្ដាយនឹងរួចស្រេចបានទៅសមាទានសិលទៅជួយលាងចានលាងឆ្នាំងចិត្តបលែផ្លែឈើលាងប៉ាន់លាងពេងជាមួយគេអញ្ចឹងទៅលោកបងនឹងយូយូឡើងជាគ្រូសោតឡើងគ្រូសោតដូចឪពុកយើងអញ្ចឹងដែរណាឡើងជាគ្រូសោតទៅមានតួនាទីចាត់ចែងប្រសងទៅបន់ថ្ងៃមួយគេចាត់ទៅត្រយម្ខាងចាត់លោកទៅបន់នៅត្រយម្ខាងទៅយាយយាយក៏ទៅបន់ជាមួយអស់ស្រាប់តែនាងឯនេះអាឡៃតែដាំស្លោបបោពពាកយកមកបច្ចុកម្ដាយចាស់មិនតន់គេអាឡៃចិញ្ចឹមម្ដាយស្រាប់តែចេញទៅទុកគេទៅចោលបាត់យំកើតទុកអញហើយទុកគេទៅចោលហើយមិននឹងធ្វើម៉េចទេចង់ធ្វើបន់ចង់ទៅស្ដាប់ធัวហើយឥឡូវបើអញមិនបានទៅចឹងដោយសារដោយសារតែម៉ែងយំកើតទុកនឹកឃើញហ្មងលើកដៃបួងសួងអោម៉ែឲ្យម៉ែដោយគុណបំណាច់ដែលខ្ញុំខិតខំពង្រើម្ដាយសូមឲ្យខ្ញុំបានឆ្លងទៅផងសូមឲ្យទេវតាទាំងឡាយជួយផងសូមបន់ដែលខ្ញុំបានធ្វើជួយខ្ញុំផងថាអញ្ចឹងហើយលើកជើងដាក់ទៅលើទឹកដូចជាមានអតិពលបន់ឬក៏រិទ្ធទេវតាជួយស្រាប់តែត្រនាងជើងនាងជាប់ដើរទៅនាងដើរលុយទឹកទៅរហូតអត់លិចអត់លិចដើរដល់ត្រយម្ខាងស្រាប់តែយាយយាយជួបហាក់តែគេជីទូកមកចោលលិចបានអីជីមកខ្ញុំគេមកចោលអស់ខ្ញុំនឹកដល់គុណម្ដាយខ្ញុំខ្ញុំនឹកដល់បនដែលខ្ញុំបានធ្វើថាឲ្យខ្ញុំឆ្លងបានស្រាប់តែខ្ញុំដើរមកទឹកវិត្រអញ្ចឹងទៅណាអញ្ចឹងលោកក៏លន់មាត់ដែរថាអ្នកបួសមានគុណធម៌ច្រើនក៏ពិតមែនក៏ប៉ុន្តែអ្នកដែលនៅគ្រប់គ្រងផ្ទះក៏គេអាចបានសម្រេចគុណធម៌ដែរអញ្ចឹងគេអាចធ្វើបនបានដែរដល់អញ្ចឹងឲ្យត្រេកអររីករាយណាស់ញោមហើយអញ្ចឹងហ៎ដែរនឹងអ្នកដែលយើងមិនបានបួសក៏យើងអាចធ្វើបនបានចឹងបានយើងរាល់ថ្ងៃទៅណាមកណាអីណាបើសិនជាជីកទូកអីទៅដល់នៅលឿងអីស្លាងគេទៅបាត់អីចឹងណាហើយបើចង់ឆ្លងអីបថុយសាកមើលសិនណាលើកដៃទៅលើទៅឪអើយម៉ែអើយខ្ញុំខំចាំម៉ែតាំងពីទេវតាអើយសូមមកជួយខ្ញុំឲ្យដើរឆ្លងទៅត្រយម្ខាងបានផងថាឲ្យលើកជើងលោសាកមើលបើវារឹងមែនទៅទៅហើយបើថាលោទៅជ្រៅជ្រៅទៅទេកុំបថុយអត់បានណែកុំបថុយវវទៅជើងទៅមុនណាអាត្មាក៏ជួយមិនបានដែរពីព្រោះអីបន់យើងវាតិចជាងបន់អ្នកពីដើមអ្នកពីដើមបន់គេច្រើនដូចទឹកចិត្តពេញទៀងហើយគេចាក់តែមកផ្ដាល់ពេញហ្មងហើយឥឡូវយើងនេះមិនបានកន្លះទៀងផងចាក់ពី3ប៉ោតមិនទាន់ពេញផង
បាទអញ្ចឹងវាខុសបន់គ្នាអីចែឥឡូវថ្ងៃនេះមានសធាជ្រះថ្លាបញ្ហាទី1លោកឪពុកបានមកបួសហើយកូនចៅក៏មានសធាជ្រះថ្លាធ្វើជាកិច្ចមួយកតញ្ញូចម្រើនបជនជូនការចម្រើនបជននេះមិនថាតែញោមញាតទេសូម្បីលោកអាចារ្យគណៈកម្មការហ្នឹងក៏ចូលរួមចំណែកធ្វើពិធីបុណ្យចម្រើនបជនដែរហើយពុទ្ធបរិស័ទទាំងអស់ក៏ចូលរួមធ្វើពិធីបុណ្យចម្រើនបជនដែរការចម្រើនបជនមានន័យតែធ្វើឲ្យអាយុហ្នឹងវាច្រើនមិនឥឡូវនឹង82ចម្រើនបជនស្អែកឡើង85មិនមែនអញ្ចឹងទេមានន័យតែធ្វើឲ្យអាយុនឹងបានវែងកុំឲ្យឆាប់ស្លាប់អាហ្នឹងចម្រើនបជននឹងមានន័យថាអញ្ចឹងហេតុដែលនាំឲ្យអាយុវែងវាមានរឿងរបស់វាញោមទី1អ្នកដែលមានអាយុវែងដោយការគោរពឲ្យតែមនុស្សណាប្រកែគោរពអាយុវែងព្រោះក្នុងធរនោះពុទ្ធសំដែងថាអភិវាទនៈសីលេសនិច្ចំវុទ្ធាបច្ចាយិណោចត្តារោធម្មាវដ្ឋន្តិអាយុវណ្ណោសខੰងពលាំងអាយុវែងមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនដល់អ្នកណាថាចម្រើនដល់អ្នកណាដែលគេគោរពគោរពអីទៅគោរពចាស់ប្រធាចារគោរពចាស់ទុំគោរពអ្នកមានគុណធម៌គោរពអ្នកមានសិលឬក៏គោរពរតនត្រ័យជាប្រក្តីនឹងចម្រើនដល់បុគ្គលនឹងអាយុវែងចឹងអ្នកចូលវត្តចូលវាកន្លែងគេដោះមួកកន្លែងគេដោះឆ័ត្រគេដោះស្បែកជើងយើងគោរពគេងឯងទៅណាចូលវត្តចូលវាអីរៀនទម្លាប់ដោះតាមវប្បធម៌ខ្មែរយើងចឹងទៅអាយុវែងហើយពីព្រោះទេវតានៅនឹងជួយថែអាសាឃើញយើងចេះគោរពដូចអ្នកដើរព្រៃអីចឹងទៅដល់ព្រៃទៅដល់ភ្នំអីចឹងទៅយើងចេះគោរពសុំទឹកសុំដីគេត្រូវបទោបងអីបត់ដៃបត់ជើងតូចធំអីធ្វើមាត់អេចអុយខ្សឹបខ្សឹបទៅអើអរុកអរិយនតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាអូកំថាអីថាវ៉ាន់សុំកន្លែងបត់ជើងតិចចេះតែសុំអញ្ចឹងទៅកន្លែងដេកសំណាក់ជ្រកកោនទេវតានៅនឹងក៏គេជ្រះថ្លាងយើងឃើញយើងចេះគោរពហើយតែដល់តែយើងមិនចេះគោរពទេវើហើយបុរាណគេថាចាញ់ទឹកចាញ់ដីចាញ់ព្រៃចាញ់ណតាបើចាញ់ទឹកគ្រាន់តែសបកជ្រួយនឹងយកមកដាំទឹកផឹកអាធិដ្ឋានអីបន្តិចទួយទៅក៏វាជាដែរហើយបើចាញ់ដីទេគេកោសអាស្ករថ្នោតយើងដាក់ក្នុងស្រាសផឹកទៅតែ2-3ថ្ងៃក៏ជាដែរហើយចំណែកចាញ់ព្រៃចាញ់ណតាហ្នឹងទៅរៀបសំណែនសែនព្រានមិនតាន់ស្លាប់ហើយមកពីអីគេថាខុសមាត់ខុសកជាមួយអរុកអរិយណតាព្រៃហើយបើអញ្ចឹងមកពីអីមកពីយើងមិនគោរពចូលទៅព្រៃចូលមកកន្លែងវត្តឃើញលោកមានស្វាយគប់ស្វាយលោកមិនខ្ចីសុំពីណាអាស្វាយក៏អស់អាស្លឹកធ្លាក់ឯកោផឹកឡើងលោកបោះឲ្យប៉ោងសរសៃទាំងព្រលឹមហ្នឹងអាចារ្យនោះមកស្ខាត់រហោវាយទាំងអាចារ្យទៅទៀតអញ្ចឹងណាហើយជួនកាលសัตว์ឯវាចូលក្នុងវត្តកន្លែងគេឲ្យអភ័យដល់សัตว์ធៀបឯងមកបាញ់សัตว์ក្នុងវត្តមកស្ទូចត្រីមករោរឿងក្នុងវត្តទៀតអានឹងហើយវាជាលក្ខណៈខ្វះការគោរពហើយតែឃើញចែកដីឃើញព្រះឃើញអីគួរគោរពឯងនឹងជួនកាលយកស្អីស្អីទៅហូបកន្លែងព្រះហើយវាយព្រះទៀតកាលមុនមាននៅត្រូវខាងឡាច់វាយទៅព្រះហើយមានអីចេញទៅពីនឹងទៅមិនតិចម៉ាំងផៅឡានអាសមុយដឹកទៅពេទ្យឯបតមកសន្ធុចាក់ពិនពៀតឯលន់ស្លាប់ម្ដងពីបីនាក់អើខ្វះការគោរពមកពីអីមកពីទេវតាមិនថែអាសាទេវតានៅនឹងដាក់ទំនាយដំងក៏មិនដឹងដែរជួនកាលនឹកថាកន្លែងគេគោរពឯងចូលមកខ្ជិខ្ជាធ្វើឲ្យអាក្រក់ចឹងទៅអានឹងអត់គោរពអត់សក់ទេទៅណាមកណាមានក្អែបមានខ្ទួយមានពោះមានខ្លាមានតម្រៃមានគ្រោះថ្នាក់ទេវតាអត់ជួយទេប៉ិនបើយើងចេះគោរពបានអាយុវែងអញ្ចឹងអាយុវែងទី1កើតពីគោរពចាស់ចាស់ពីដើមគាត់គោរពគាត់ឃើញតាអសធរហ្នឹងគាត់អត់ហ៊ានដើរជាន់ទេគាត់លើកឡើងទូលទៀតណោះអញ្ចឹងបានតាអាយុវែងទី1យើងត្រូវគោរពអាយុវែងហើយខាងព្រៃវែងយើងមកជាហៀងទៅកជ្រៀតកចាយមាធ្លាក់ទៅដល់ខាងអូររាំងឪជប់សួងមិមុតក្រែក
ពេលដែលមានបុណ្យធំធំគេទេសនា3វគ្គវគ្គទី1គេទេសធម្មគោរពថ្ងៃទី2គេទេសបឋមត្រាស់ថ្ងៃទី3គេទេសទោសជាតិហើយអាមិចបានគេទេសបឋមគោរពគ្រប់តបុណ្យគេថាអ្នកធ្វើបុណ្យបានច្រើនតោះតែចេះគោរពដែរគោរពរបៀបម៉េចខ្លះយើងហៅថាអបជាយនៈធរនឹងឃើញភៀវមកលើកដៃផ្កងទៅលើគេហៅថាអញ្ជលិកម្មអានឹងគោរពមួយដែរលើកដៃសពះគេហៅថាវន្តិកម្មរួចថ្វាយង្គមប្រកបដោយអង្គ5គេហៅថាអភិវេទនកម្មការងើបឈរទទួលភៀវគេហៅថាបច្ចុប្បន្នឋានកម្មសាមីជាកម្មគេហៅថាជំរាបសួរចាប់ដៃអលិអលែកតាមបែបវប្បធម៌គេហើយអនុគៈមនៈកម្មជូនដំណើរភៀវទៅវិញណែសត្តបានបុណ្យទាំងអស់គ្រាន់តែងើបឈរទទួលគ្រាន់តែជូនដំណើរភៀវហ្នឹងអាហ្នឹងក៏បានបុណ្យដែរបានជាយើងរៀបធ្វើអីយើងនមស្ការថ្វាយង្គមមុនណាចេញមកអ្នកមោមុនគេត្មងហើយចំណាំមើលទៅញោមអ្នកដែលធ្វើការជោគជ័យគេគោរពបាត់ទាំងអស់តាំងពីពួកភ្លេងឆាយយ៉ាំលបាំឡាំជាគេលខោនបស័កកន្ទ្រឹមកន្ទ្រាក់ញាក់កន្ទ្រាក់អារម្មណ៍ដេញដំប្រគំផ្លំកោតត្រោចបៃឈ្មោះខំពិនពិតអានិតកងស្គររៀបតលេងឡើងគេនឹកដល់គុណគ្រូគេផ្លែតហើយអាចារ្យយើងចឹងដែរតែរៀបធ្វើបុណ្យអីថ្វាយង្គមព្រះមុនផ្លែតអានឹងយើងគោរពសិនមុននឹងវេក៏គោរពសិនមុននឹងសមាទានសិលក៏គោរពសិនរហូតដល់តអ្នកវាយបុកវាយបដាល់ក៏គេគោរពគ្រូគេដែរអ្នកចុងភៅក៏គេគោរពគ្រូគេដែរបានការគោរពនឹងអាយុវែងនឹងមួយពពោធិសត្វទៅរយចំនួនជួញប្រែតាមសំពៅព្រះអង្គទៅគោរពទៅដល់មាត់សមុតឃើញមានដីខ្សាច់ក៏លើកដីខ្សាច់ពុកធ្វើជាចែកដីហើយថ្វាយអង្គមដោយការគោរពពេលដែលចេញដំណើរទៅដល់កដាលផ្លូវសពើត្រូវលិចលង់គេស្លាប់អស់មួយសពើពុទ្ធិស័តរស់តែម្នាក់ឯងត្រឡប់មកវិញដោយសារទេវតាជួយថែអាសាអ្នកដែលមានធម៌គោរពធ្វើឲ្យអាយុវែងអញ្ចឹងទី1ការគោរពទី2ការប្រតិបត្តិញោមណាចង់បានអាយុវែងប្រតិបត្តិទៅអាយុវែងឲ្យប្រតិបត្តិតាមធម៌5យ៉ាងហើយញោមចាំមើលណា5យ៉ាងអាយុវែងស្អីខ្លះទី1គេហៅថាសបាយការីទី2សបាយេមត្តังជានិតិទី3ព្រណតៈភោជិទី4កាលចារីទី5ព្រហ្មចារីហើយស្ដាប់បានអីអត់មិញបានសបល័យចឹងទី1នោះគេហៅថាសបាយការីធ្វើខ្លួនឲ្យសបាយសបាយយ៉ាងម៉េចទៅធ្វើខ្លួនឲ្យសបាយសបាយតាមក្មេងសបាយតាមចាស់សបាយក្មេងក្មេងសបាយធំបាសសបាយចាស់ចាស់សបាយធ្វើបន់សបាយស្ដាប់ធម៌ហើយឲ្យតែសបាយច្រើនអានឹងអាយុវែងដែរអ្នកខ្លះគេថាឲ្យយើងព្យាយាមសោចឲ្យញឹមញែមឲ្យច្រើនឲ្យយើងច្រើនសោចសបាយទៅកើនអាយុចែសបាយច្រើនកើនអាយុទី1នឹងវាសបាយនឹងវាសបាយដោយបុគ្គលជុំវិញខ្លួនសបាយដោយអាហារសបាយដោយអូតុសបាយសបាយដោយទីកន្លែងសពយ៉ាងហើយនឹងធម៌សបាយរីឯទី2នោះលោកថាចង់ឲ្យបានអាយុវែងឲ្យដឹងប្រមាណក្នុងការសប្បាយលោកថាសប្បាយយេមតังជានិតិបើមិនដឹងប្រមាណក្នុងការសប្បាយអាយុខ្លីវិញឧបមាហីឬលោកទេសនាថាធ្វើឲ្យសប្បាយអាយុវែងយប់ហ្នឹងគេជួលបាសអញទៅរំជាមួយចៅដែរឲ្យវាសប្បាយឲ្យអាយុវែងមានអីញោមជំនាន់យើងពីដើមសារវ័នឡាំលាវក្បោក្បាច់ញាក់បន្តិចបន្តួចអីទេទុនភ្លុនហើយឥឡូវគេចេញមកសិតតែ hip hop កន្ទ្រឹមកន្ទ្រាក់អីកាំងណាំស្តាអញ្ចឹងណាអាត្មាថាតាមគេដែរដល់អញ្ចឹងទៅគេគ្រាន់តែដឹងថាដូចដល់អំបុកឬតែក្តឹបក្តឹបក្តឹបដូចដល់អំបុកហើយឥឡូវហ្នឹងគេញាប់ណាស់ហើយយើងចាស់ចាស់ទៅញាប់ជាមួយក្មេងធាក់ដីជាមួយក្មេងអូយតែពី3បត់ធ្លាក់អណ្ដាតហើយអញ្ចឹងនាំអាយុខ្លីវិញតា
ចឹងបានថាអានឹងវាហួសព្រំដែននៃការសបាយអាយុខ្លីអញ្ចឹងសបាយចាស់សបាយធ្វើបុណ្យសន់ទានសបាយស្ដាប់ធម៌ឯនេះទេហើយកូនខ្លះគេជូនលុយម៉ែញយញយម៉ែចេះទៅយកមកធ្វើបុណ្យខាត់ម៉ែតែហ្មងដកទូរស័ព្ទទុកទៀតមួយថ្ងៃមួយថ្ងៃឃើញទេទៅតែអាចារ្យទេទៅទៅលោកគ្មានសល់លុយទេដកទៀតដកចេញឯអស់យុបទោសម៉ែឯងទុកចាយវាយខ្លះមើលកូនខំរស៊ីបានជូនទៅគិតទៅយកទៅធ្វើបុណ្យអស់អស់ចឹងទុកម៉ែកូនចង់ឲ្យម៉ែឯងចាយឲ្យសបាយហើយដល់លខាត់ម៉ែលែងឲ្យធ្វើបុណ្យម៉ែលែងសបាយទៅហ្មងព្រោះម៉ែនឹកថាអញចាស់ហើយចិត្តដល់ថ្ងៃស្លាប់ឯងធ្វើបុណ្យអញបានចូលបុណ្យគេអញសបាយដល់លែងឲ្យគាត់ធ្វើបុណ្យគាត់កើតទុកវិញអាយុខ្លីវិញអីចេះចឹងសបាយចាស់ចាស់សបាយបុណ្យសបាយសិលសបាយទានកុំឲ្យថាអីលោកទេសនាថាឲ្យធ្វើឲ្យសបាយអាយុវែងទេចប់អញខ្ចីម៉ូតូអាចៅជិះលេងប្រហោះលេងឲ្យសបាយមានអីជំនាន់យាយតាលេខនឹងជើងឥឡូវគេលេខនឹងដៃក្រានឹងដៃប្រាំងនឹងដៃជន់មិនជន់មូលមិនមូលទៅងោងចោះងោងឡើងប្រោសជាមួយគល់ថ្នោតទៅវវខ្លីអីចេះចឹងបានថាតលតែដឹងប្រមាណក្នុងការសបាយបានអាយុវែងអាយធរទី3គេថាបរិណតភោជីស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃអាត្មាហ្នឹងវាដឹងបើដល់អាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាវាអត់ដឹងទេព្រោះអាត្មាវាមិនដែលមានប្តីស្លៀកសពុតគេដែរវាអត់ដែលមានប្តីទេដើម្បីឲ្យបានអាយុវែងធរទី3គេថាបរិណតភោជិគេឲ្យប្រយ័ត្នចំណីអាហារបើមិនប្រយ័ត្នចំណីអាហារអាយុខ្លីហ្មងមានជំងឺខ្លះគេឲ្យតមខ្លះគេឲ្យតមមហូបសមុទ្រមហូបគ្រឿងនេះគ្រឿងនោះតមតាពាំងអីចឹងទៅហើយយើងហ្នឹងវាមិនតមទេជាឃ្លានចិត្តដាក់ទៅវាទំនាស់ទាស់ដល់ជំងឺអាហ្នឹងអាយុខ្លីការដែលរឹតត្បិតពេកមនៀនហូបឆ្ងាញ់សោះអំបិលព្រឹកអំបិលល្ងាចអំបិលព្រឹកអំបិលល្ងាចក៏មិនយូរប្រមាណដែរគង់ទៅដល់ថ្ងៃអេតេដែរហើយឬក៏ថាអេអញចង់ឲ្យឆ្ងាញ់ពុតទៅដដើមគ្នាជាមួយចៅសាច់ម្ដុំចៅសាច់ម្ដុំចៅក្រោយនឹងអញដាក់វ៉ាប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 ់ទៅអាទមិញបាក់អស់ហើយទៅពីមិនដាច់ចិត្តទៅពីខ្លាចចាញ់គេញុំញុំលេបញុំញុំលេបហើយលោតែចំអាឆ្អឹងមួយទៅតឹងកវ៉ាប់ទៅមិនលៀនភ្នែកថ្លែដោយតកែក្នុងរុងអាស័យបើអញ្ចឹងវានាំអាយុខ្លីដោយសារចំណៃអាត្មាធ្លាប់ទៅបន់គេគេស្លាក់ក្របមានស្លាក់ក្របផ្សេងមន់ស្លាក់ក្របកលែនដែរតាមានណារឿងស្លាក់ហ្នឹងស្លាប់អញ្ចឹងឲ្យប្រយ័ត្នចំណៃដែររបស់មានជាតិគីមីរបស់ជាតិពុលរបស់ហោះដេឡេអីចាស់ចាស់កាពះអន់អីកុំប្រថុយអីញោមឲ្យទុកអាក្មេងទៅណាអ្នកក្មេងក្មេងទៅកូនចៅណាដែលគេទៅពីដាច់ទៅហើយចាស់ចាស់ហ្នឹងអញ្ចឹងបានគេតណាល់យាយមួយក្លៀនបាញ់ជំនឿក្លៀនរាប់ខែឲ្យស្រាប់តែចៅយកបាញ់ជំនឿមកជូនញោមឲ្យពរចៅភ្នែកលួចមើលភ្លឹះភ្លឹះភ្លឹះបានតែពរចប់បានស្លាប់ព្រាមកលេងហ្មងមួយមួយម៉ាត់មួយមួយម៉ាត់ណាច់ក្លៀនចំអាក្របមួយណារៀងកាចទៅលើក៏មិនទៅទៅក្រោមក៏មិនទៅយាយនោះដកកលៀនភ្នែកថ្លែផ្អើលចៅចៅរឹតឲ្យព្រៀតណែអានឹងវាអញ្ចឹងដែរអានឹងធរទី3ចង់ឲ្យបានអាយុវែងប្រយ័ត្នចំណីអាហារ